ស de de ូមជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលតែទស្សនា Channel YouTube Health Inform ទាំងអអស់គ្នាជាទីមេត្រីហើយសម្រាប់វីដេអូនេះដែរនាងខ្ញុំសូមលើកយកនូវចំណេះដឹងថ្មីមួយដែលពាក់ព័ន្ធទៅនឹងអត្ថប្រយោជន៍នៅនៃឆៃថាវមកចែកជូនបងប្អូនស្តាប់នឹងបានដឹងថាតើឆៃថាវមាននូវអត្ថប្រយោជន៍នៅច րան បែបណាដល់សុខភាពរាងកាយរបស់យើងបាទជាការពិតណាស់ បបយើងនិយាយអំពីឆៃថាវគឺជាបន្លែមើលមួយប្រភេទដែលពេញនិយមខ្លាំងណាស់មុខមហូបជាច្រើនត្រូវបានយកបន្លែមួយប្រភេទធ្វើជាមហូបហើយផ្ដល់មកវិញនៅជារស់ដល់ថ្ទុយឆ្ងាញ់ពិសាឆៃថាវមានផ្ទុកទៅដោយសារធាតុចិញ្ចឹមចាំបាច់ជាច្រើនប្រភេទមានដូចជាវីតាមីន C អង់តូស៊ីន នឹងフェរ கெ មីកលជាតិសូសៃជាតិបូតាស្យូមជាតិម៉ាញេស្យូមជាតិដេកកាល់ស្យូមនិងជាតិសាំងសេផងដែរសមិទ្ធិនឹងសារធាតុទាំងនេះសិតសឹងតែចាំបាច់សម្រាប់ថែរក្សាសុខភាពរបស់យើងខាងក្រោមនេះនាងខ្ញុំនឹងធ្វើការរៀបរាប់អំពីគុណប្រយោជន៍ណោនិងអត្ថប្រយោជន៍ណោដ៏អស្ចារ្យដែលបានមកពីការទទួលទានឆៃថៅ មួយឆៃថៅជួយបន្សាបជាតិពុលពីក្នុងរាងកាយឆៃថៅគឺជាអាហារដែលមានអតិព وق មួយដែលជួយក្នុងការកម្ចាត់ជាតិពុលចេញពីក្នុងរាងកាយវាមានផ្ទុកនៅសារធាតុផេតកិននិងបេថេនដែលជួយការពាលប្រព័ន្ធរំលាយអាហារនិងខ្លំជាតិម៉ាញេស្យូមជាតិដែកកាល់ស្យូមនិងជាតិស័ង្កសីដែលរាងកាយត្រូវការចាំបាច់ដើម្បីដំណើរការកម្ចាត់ឬបន្សាបជាតិពុលចេញពីក្នុងរាងកាយលើពីនេះតទៅទៀត បរិមាណខ្ពស់នៃជាតិសរសៃក្នុងឆៃថាវជួយធ្វើឲ្យការរំលាយអាហារមានភាពប្រសើរឡើងនិងជួយរៀបកាយកំចាត់កាកសំណល់ពីរឆៃថាវជួយពង្រឹងប្រព័ន្ធភាពស៊ាំនៅក្នុងរាងកាយឆៃថាវមានផ្ទុកនូវវីតាមីនកំរិតខ្ពស់ដែលមានសារៈសំខាន់ចាំបាច់ក្នុងការពង្រឹងប្រព័ន្ធភាពស៊ាំនៅក្នុងរាងកាយឲ្យកັນតែមានលក្ខណៈប្រសើរឡើង ដែលទទួលទានបន្លែដែលមានវីតាមីនច្រើនគឺវាជាសារៈសំខាន់ក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺផ្សេងដូចជាជំងឺបដាសាយធម្មតាហូតដល់ជំងឺមហារីកផងដែរបីឆៃថាវជួយព្យាបាលដំបើក្រពះឆៃថាវមានផ្ទុកសម្បូរទៅដោយสปอนធើដែលជាជាតិរ៉ែមយ៉ាងមានលក្ខណៈសម្បត្តិប្រឆាំងបាក់តេរីនិងបន្សាបជាតិពុលការរួមបញ្ចូលបន្លែឆៃថាវចូលទៅក្នុងរបបអាហារប្រចាំថ្ងៃជួយកម្ចាត់និងរៀបរៀងរ ᱣ បាក់តេរីដែលបង្កកปัญหาដំបើក្រពះបានយ៉ាងប្រសើរ 4. ឆៃថាវជួយទៅលើដំរងนมនៅក្នុងមើមឆៃថាវមានសារធាតុ betaine ដែលមានលក្ខណៈសម្បត្តិប្រឆាំងជំងឺមហារីកនិងជួយគំចាត់សារធាតុ calcium oxalate ក្នុងដំរងនោមប្រាំឆៃថាវជួយគ្រប់គ្រងជំងឺទឹកនោមផ្អែមឆៃថាវគឺមានផ្ទុកទៅដោយជាតិស្ករទាបបំផុតដែលមានន័យថាការទៅទួលទៀនវាមិនផ្ដល់ផលប៉ះពាល់អ្វីចំពោះគម្រិតនៃជាតិស្ករក្នុងឈាមឡើយ វាក៏ជួយក្នុងការគ្រប់គ្រងការស្រូបយកនៅជាតិស្ករទៅក្នុងចរន្តឈាមដែលមានន័យថាអ្នកជំងឺទឹកនោមផ្អែមមិនចាំបាច់ព្រួយបារម្ភច្រើនអំពីការក្ដៀកចោះឬឡើងកពោះផ្្លៀមនៃគម្រិតជាតិស្ករនៅពេលទៅទទួលទានឆៃថាវឡ ாய் 6ឆៃថាវជួយដប់ស្កាត់បញ្ហាខស្ោះជាតិទឹកក្នុងរាងកាយឆៃថាវមានផ្ទុកសម្បូរទៅដោយជាតិទឹកជាច្រើន ហេតុនេះហើយតើបវាបានក្លាយជាអាហារដ៏ល្អមួយសម្រាប់សុខភាពរបស់យើងដែលជួយក្នុងការរក្សាជាតិទឹកនិងសំណើមក្នុងរាងកាយការរក្សាបាននូវជាតិទឹកគ្រប់គ្រាន់ក្នុងរាងកាយគឺល្អជាពិសេសសម្រាប់សុខភាពប្រព័ន្ធរំលាយអាហារដោយជួយឲ្យអ្នកជៀសផុតពីอาการតូលៀមុកហើយធានាក្នុងការស្រូបយកសារធាតុចិញ្ចឹមល្អពីអាហារដែលអ្នកបានទទួលទាននិងបង្កើនប្រសិទ្ធភាពនៃការរំលាយអាហារ7ឆៃថៅជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីក ឆៃថាវមានផ្ទុកសារធាតុ antioxidants ក្នុង phytochemicals ដែលមានលក្ខណៈសម្បត្តិប្រឆាំងជំងឺមហារីកលើសពីនេះតទៅទៀតឆៃថាវក៏ជាប្រភពដ៏ប្រសើរនៃវីតាមីនដែលដើរតួជាសារធាតុប្រឆាំងអុកស៊ីតកម្មដែលមានអทธิពលការពារទប់ស្កាត់ការបំផ្លាញនៃក្នុងកោសិកាពីសំណាក់រ៉ាឌីកាល់សេរីទប់ស្កាត់ហានិភ័យនៃជំងឺមហារីកប្រាំបី ឆៃថាវជួយតុបស្កាត់ជាបាអការៈតូលីមោកនោះក៏ព្រោះតែឆៃថាវជាប្រភពដល់អលអបំផុតមួយនៃជាតិសរសៃដែលមានប្រសិទ្ធភាពជួយសម្អាតគំទឹកគំទីអាហារដែលជាប់កាំងឬតែក្នុងពោះវៀនធំវាក៏ជួយសម្រប់សម្រួរដំណើរការនៃប្រព័ន្ធរំលាយអាហារផងដែរ9ឆៃថាវជួយគ្រប់គ្រងសម្ពាធឈាមឆៃថាវជាប្រភពដល់ប្រសារនៃជាតិប៉ូតាស្យូមដែលមានប្រសិទ្ធភាពផ្សាភ្ជាប់ទៅនឹងការកាត់បន្ធូរបញ្ហានៃសម្ពាធឈាមឡើងខ្ពស់ខុសប្រក្រតី ដបរចៃថៅជួយដោះសុខភាពខ្ល람ម្លែឆៃថៅមួយប្រភេទនេះមានសារៈសំខាន់ខ្លាំងណាស់ពីព្រោះវាមាននូវវីតាមីនជាច្រើនដែលមានទូនិតិយ៍ជួយថែរក្សាសុខភាពខ្ល람របស់យើងឲ្យបានល្អចាស់ជាចុងក្រោយនេះសម្រាប់បងប្អូនដែលចូលចិត្ត Channel Health Inform សូមជួយ subscribe ម្នាក់មួយនិងចុចលើសញ្ញាកណ្ដឹង